ជាគោលបំណងរបស់យើងសហការគ្រប់គ្រងគ្រោះមហន្តរាយតាមព្រំដែនពិសេសទឹកជំនន់និងភ្លើងឆេះព្រៃចំណុចនេះវាមានសារៈសំខាន់ណាស់យើងបានជួបប្រទះរឿងនេះកើតឡើងខ្ញុំលើកឧទាហរណ៍តែ2ទេដើម្បីអ្នកទាំងអស់គ្នាប្រជាពលរដ្ឋប្រសាងនិងប្រជាពលរដ្ឋអាចមើលឃើញជាពិសេសអ្នកនៅខេត្តរតនគិរីនិងអ្នកនៅខេត្តនៅសិនត្រែងបានដឹងនៅឆ្នាំមួយនោះក្នុងអំឡុងប្រហែលជាឆ្នាំ2007ទឹកជំនន់ដ៏កាចសាហាវមួយបានកើតឡើងនៅរតនគិរីដែលតភ្ជាប់ជាមួយនឹងវៀតណាមទឹកជំនន់នោះមិនផ្ដល់ឱកាសងាយស្រួលសម្រាប់ការដឹកជញ្ជូនជំនះប្រជាពលរដ្ឋមកកាន់ទឹកដីកម្ពុជាទេខ្លួនខ្ញុំផ្ទាល់បានតាក់ទងតាមទូរស័ព្ទទៅទីក្រុងហាណូយដើម្បីស្នើសុំឲ្យជួយជំនះប្រជាពលរដ្ឋប្រមាណជា300គ្រួសារឆ្លងកាត់ទៅទីទួលសុវត្ថិភាពខាងទឹកដីវៀតណាមខាងទឹកដីវៀតណាមពេលនោះរដ្ឋាភិបាលវៀតណាមបានប្រគល់ជូនក្រសួងការបរទេសក្រសួងការបរទេសរបស់វៀតណាមបានបញ្ជាទៅយោធភូមិភាគទី5របស់វៀតណាមបានជម្លៀសប្រជាជនរបស់យើងដោយសុវត្ថិភាពទៅទីទួលសុវត្ថិភាពនៅក្នុងទឹកដីវៀតណាមហើយរស់នៅទីនោះប្រមាណជា10ថ្ងៃទើបបងប្អូនអាចនឹងវិលត្រឡប់មកកាន់លំនៅឋានរបស់ខ្លួនវិញនេះជាឧទាហរណ៍មួយនៅក្នុងចំណោមឧទាហរណ៍នៃការសហប្រតិបត្តិការគ្រប់គ្រងគ្រោះមហន្តរាយតាមព្រំដែនចំពោះឡាវនៅក្នុងប្រមាណឆ្នាំ2017ពេលនោះក្នុងសម័យបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់វៀតណាមឡាវមានបាក់ទំនប់មួយបាក់ទំនប់វ៉ារីអគ្គិសនីប៉ុន្តែដោយមានកិច្ចសហប្រតិបត្តិការជូនដំណឹងជាបន្តពីខាងឡាវមកខាងកម្ពុជាគឺយើងបានជំនួសប្រជាជនយើងជាង2000គ្រួសារចេញផុតពីតំបន់ដែលទឹកត្រូវមកដល់បើសិនជាគ្មានកិច្ចការបរិការនេះទេប្រជាជនយើងអាចនឹងជួបគ្រោះថ្នាក់ដោយសារការបាក់ជំនន់បាក់ទំនប់នេះបាក់ទំនប់ការវៀតណាមទាំងឡាវសុទ្ធតែនៅខាងលើពីយើងឡើងលើយើងវៀតណាមមុនពេលដែលគាត់ត្រូវបើកទំនប់មើលពេលដែលមានភ្លៀងខ្លាំងគាត់ក៏ត្រូវបញ្ជូនព័ត៌មានមកឲ្យយើង
ដើម្បីយើងប្រុងប្រៀបជាមុននៅក្នុងពេលដែលគាត់បើកទំនប់សាប្រំបានការនៅតាមដងទន្លេមេគង្គក្រៅពីរឿងបាក់ទំនប់ឡាវក៏ត្រូវជូនព័ត៌មានដឹងអំពីកម្ពស់ទឹកនិងទឹកភ្លៀងនៅខាងលើសម្រាប់ការមកដល់សម្រាប់ទឹកជំនន់ដែលយើងអាចមានពេលវេលាដើម្បីដោះស្រាយបញ្ហា